ិតនេះត្រូវការទឹកចិត្តសំខាន់ណាស់បើអស់សង្ឃឹមហើយទៅមុខមិនរួចទេអ្នកខ្លះឧបសគ្គច្រើនពេកក៏ធ្វើឲ្យអស់កម្លាំងនឹងបន្តដំណើរទៅមុខទៀតដឹកឃើញថាជីវិតនឹងវាមួម៉ៅវាខ្មៅងងឹតហ្មងគ្មានរស្មីអីទេវាប្រត់ប្រោះវាបែកបាក់គេបោកអីចឹងទៅប៉ុន្តែវាមិនមែនអញ្ចឹងទាំងអស់ទេវាមានឱកាសណាមួយដែលជួបរឿងអញ្ចឹងប៉ុន្តែជួនកាលអាចិតនឹងវាបកកើតអាខ្មៅងងឹតនឹងដុំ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 ច្រើនតគ្នាទៅវាធ្វើឲ្យយើងគិតថាជីវិតនឹងខ្មៅងងឹតតាមពិតទៅរឿងខ្មៅងងឹតនឹងមានតែចំណុចណាមួយនៃជីវិតទេយើងគិតមើលថាពេលយប់វាមិនមែនចេះតែយប់រហូតទេវាមានពេលថ្ងៃរះឡើងវិញអឺថ្ងៃត្រង់វាមិនមែនចេះតែក្តៅចឹងរហូតទេវាមានពេលត្រូវល្ងាចរសៀលត្រជាក់ទៅភ្លើងវាមិនមែនឆេះរហូតទេវាដល់ពេលណាមួយវាត្រូវអស់កតិកតីអស់អស់វារលត់ទៅយ៉ាងណាជីវិតនឹងវាជួបរឿងវាមិនមែនជួបតែរឿងអាក្រក់រហូតមកជីវិតទេវាមានពេលដែលត្រូវខ្សោយទៅថយទៅអាហ្នឹងយើងអាចពិចារណាអញ្ចឹងបានមួយអញ្ចឹងយើងរៀនផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងថាឧបសគ្គការលំបាកបានប្រាប់បានបង្រៀនយើងអំពីបទពិសោធន៍នៃជីវិតនេះថាបើថ្ងៃក្រោយយើងជួបរឿងនឹងទៀតតែយើងត្រូវដោះស្រាយធ្វើម៉េចហើយឧបសគ្គហ្នឹងវាបានធ្វើឲ្យយើងយល់ដឹងអំពីការពិតនៃជីវិតហ្នឹងវាឧបមាដូចជាថាយើងដុតដែកឲ្យក្តៅដើម្បីធ្វើជាកំបិតជាបន្ថៅកាលណាដុតកាន់តែក្តៅដែកហ្នឹងកាន់តែរឹងហើយប្រើប្រាស់បានកាន់តែមាំយ៉ាងណាជីវិតនឹងកាន់តែជួបបញ្ហាយើងកាន់តែស្វែងយល់អំពីការជីវិតពិតនៃជីវិតហើយយើងមានសមត្ថភាពឲ្យខ្ពស់ជាងឧបសគ្គនឹងកុំឲ្យឧបសគ្គនឹងមានទម្ងន់ខ្លាំងពេកជាន់លើខ្លួនយើងយើងលែងមានសង្ឃឹមក្នុងជីវិតយើងអាចបោះបង់ជីវិតនឹងចោលឡើយមានអីអញ្ចឹងយើងត្រូវតែមានស្មារតីថាការសប្បាយនិងការកើតទុក្ខវាទន្ទឹមគ្នាវាជាកូនចៅដែលកើតក្នុងជីវិតអញ្ចឹងយើងរៀនទទួលទាំងសងខាងហើយកុំសូវប្រៀបធៀបនឹងជីវិតយើងទៅជីវិតគេខ្សែជីវិតម្នាក់ម្នាក់មិនដូចគ្នាទេកុំគិតថាជីវិតនឹងខ្មៅរហូតវាមានពេលត្រូវថ្ងៃរះឡើងវិញវាមិនមែនពេលយប់រហូតទេអនុមោទនា